But Bangpon will come again to our lesson. Okay, everyone will come again to our lesson. អញ្ចឹងអ្នកគ្រប់គ្នាសូមស្វាគមន៍ម្ដងទៀតមកកាន់មេរៀនរបស់យើងក្នុងថ្ងៃនេះគឺយើងសិក្សាទៅលើការអានដដែល reading and translating the text in English អញ្ចឹងការអាននិងការបកប្រែអត្ថបទនៅក្នុងភាសាអង់គ្លេស Okay, reading and translating the text in English ហើយអ្វីដែលយើងនឹងត្រូវសិក្សាថ្ងៃនេះគឺយើងនិយាយអំពី the weather អាកាសធាតុណា reading about the weathers。Reading about the weather គឺការអានអំពីអាកាសធាតុអញ្ចឹង weather នេះអាកាសធាតុមុននឹងចូលមេរៀនរបស់យើងខ្ញុំសូមបងប្អូនកុំភ្លេចចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាដើម្បីងាយស្រួលនឹងបានវីដេអូថ្មីនៅពេលដែលខ្ញុំផុសនៅពេលក្រោយតោះឥឡូវយើងចាប់ផ្ដើមអានអត្ថបទរបស់យើង Today we'll begin sunny and hot but during the afternoon it will become cloudy and windy អញ្ចឹងគេថា today នៅថ្ងៃនេះ will begin នឹងចាប់ផ្ដើម sunny មានពន្លឺព្រះអាទិត្យខ្លាំង and hot ហើយនឹងមានកម្ដៅខ្លាំងអញ្ចឹងពាក្យថា begin ចាប់ផ្ដើម will begin នឹងចាប់ផ្ដើមពាក្យ will នឹងប្រែថានឹង today will begin ថ្ងៃនេះនឹងចាប់ផ្ដើម sunny មានពន្លឺព្រះអាទិត្យខ្លាំង and hot ហើយនឹងក្ដៅខ្លាំង But during the afternoon ប៉ុន្តែអំឡុងពេលនៃពេលរសៀល it will become cloudy វានឹងคล้ายទៅជាមានពពកច្រើនអញ្ចឹងពាក្យ cloudy ប្រែថាពពកច្រើន and windy ហើយនឹងមានខ្យល់បក់ខ្លាំង The wind will bring rain in the early evening ខ្យល់នឹងនាំមកនៅទឹកភ្លៀងនៅក្នុងដើមព្រលប់នៅក្នុងដើមរាត្រីមានន័យថាពីព្រលប់អញ្ចឹងពាក្យថា the wind ខ្យល់ will bring នឹងនាំ rain ទឹកភ្លៀង in the early evening នៅក្នុងពេលចាប់ផ្ដើមដំបូងនៃពេលយប់មានន័យថាដើមរាត្រីឬក៏ការចាប់ផ្ដើមដំបូងនៅពេលល្ងាចនៅពេលយប់ហ្នឹង and by 7 o'clock ហើយនៅម៉ោង7 គត់ the weather will be cold អាកាសធាតុនឹងត្រជាក់ okay The weather will be cool អាកាសធាតុនឹងត្រជាក់អញ្ចឹងពាក្យ cool នឹងប្រែត្រជាក់ Tonight in Phnom Penh there will be heavy rain យប់នេះនៅទីក្រុងភ្នំពេញនឹងមានភ្លៀងខ្លាំងអញ្ចឹងពាក្យ tonight យប់នេះ in Phnom Penh នៅទីក្រុងភ្នំពេញ there will be នឹងមាន there will be ប្រែនឹងមាន heavy rain នឹងមានភ្លៀងខ្លាំងអញ្ចឹងពាក្យ heavy នេះគឺខ្លាំងធ្ងន់ណាពាក្យធម្មតាពាក្យ heavy នេះធ្ងន់ធម្មតាបើប្រើជាមួយភ្លៀងគឺភ្លៀងធ្ងន់មានន័យភ្លៀងខ្លាំង There will be heavy rain នឹងមានភ្លៀងខ្លាំង There will also be rain storms ផងដែរគឺនឹងមានភ្លៀងព្យុះភ្លៀងអញ្ចឹងពាក្យថា There will also ពាក្យ also នឹងផងដែរណាអញ្ចឹង There will be នេះនឹងមាន also ផងដែរ rain storm ភ្លៀងព្យុះភ្លៀងប្រកបទៅដោយព្យុះនេះពី storms មានន័យថាព្យុះណាដូចជាចង់និយាយថាភ្លៀងហ្នឹងវាមានព្យុះមានអីលេឡំហ្នឹងណា with thunder ជាមួយនឹងផ្គរលាន់ along the southeast coast along the southwest coast នៅតាមបណ្ដោយឆ្នេរប៉ែកនិរតីអញ្ចឹងពាក្យ southwest គឺមានន័យថាទិសនិរតីទិសខាងបូងឈៀងខាងលិចអាហ្នឹងហៅទិសនិរតីហើយពាក្យ coast ហ្នឹងគឺឆ្នេរ along តាមបណ្ដោយ thunder នេះគឺមានន័យថាផ្គរលាន់ផ្គររន្ទះហ្នឹងណាwith thunder ជាមួយនឹងផ្គររន្ទះ along នៅតាមបណ្ដោយឆ្នេរប៉ែកនិរតីអូខេអញ្ចឹង the southwest coast ឆ្នេរប៉ែកនិរតី by 6 o'clock tomorrow morning however the cloud will move away and the rest of the morning will be bright and sunny by 6 o'clock tomorrow នៅម៉ោង6ស្អែកព្រឹកស្អែកនៅម៉ោង6ព្រឹកស្អែកអញ្ចឹងពាក្យ tomorrow morning ប្រែថាព្រឹកស្អែក by 6 o'clock នៅម៉ោង6 tomorrow morning នៅព្រឹកស្អែកអញ្ចឹងពាក្យ tomorrow morning ព្រឹកស្អែក however ទោះបីយ៉ាងណាក៏ដោយ the cloud ពពក will move away ពពកនឹងរសាត់បាត់ទៅឆ្ងាយណានឹងរសាត់បាត់អស់អញ្ចឹងពាក្យ move away ពាក្យ move នោះគឺមានន័យធ្វើចលនាបំលាស់ទីហើយពាក្យ away នឹងទៅឆ្ងាយទៅបាត់អញ្ចឹង the cloud ពពក will move away នឹងរសាត់បាត់
and the rest of the morning ហើយផ្នែកដែលនៅសេសសល់នៃពេលព្រឹកនឹងមានពន្លឺហើយនឹងមានព្រះអាទិត្យចាំងចែងចាំងណាអញ្ចឹងពាក្យថា bright នេះគឺពន្លឺហើយពាក្យថា sun នេះគឺមានន័យថាដែលមានពន្លឺព្រះអាទិត្យចែងចាំងដែលមានពន្លឺព្រះអាទិត្យចាំងណាអូខេ It will rain again in the evening វានឹងភ្លៀងម្ដងទៀតនៅក្នុងពេលយប់អញ្ចឹងពាក្យ it will rain again វានឹងភ្លៀងម្ដងទៀត in the evening នៅពេលរាត្រីណានៅពេលយប់ but by tomorrow night ប៉ុន្តែនៅយប់ស្អែក the sky will be clear again ផ្ទៃមេឃនឹងស្រឡះម្ដងទៀតអញ្ចឹងពាក្យ by ដោយ tomorrow night យប់ស្អែក the skies មេឃ will be clear again នឹងស្រឡះម្ដងទៀតអញ្ចឹង clear នេះស្រឡះ clear again ស្រឡះម្ដងទៀតបាទបងប្អូនជាបន្តគឺយើងអានអត្ថបទមួយទាក់ទងជាមួយនឹងអៀនណា reading about អៀនអានអំពីអៀននេះឈ្មោះគេទេអូខេទាក់ទងជាមួយនឹងការរៀបរាប់របស់គាត់អំពីខ្លួនរបស់គាត់ហ្នឹង Hello my name is Ian សួស្ដីឈ្មោះរបស់ខ្ញុំគឺ Ian My name is Ian ឈ្មោះរបស់ខ្ញុំគឺ Ian I am a nurse ខ្ញុំគឺជាពេទ្យម្នាក់ at the local hospital នៅឯមន្ទីរពេទ្យក្នុងស្រុកមួយអញ្ចឹងពាក្យថា nurse ហ្នឹងគឺគិលានុបដ្ឋៈបើសិនជាប្រុសហើយបើស្រីវិញគិលានុបដ្ឋាយិកាគ្រាន់តែថាជាពេទ្យមធ្យមមិនមែនជា doctor ទេណាគេហៅថា nurse អ្នកមើលថែរក្សាអ្នកជំងឺអូខេ at the local hospital នៅឯមន្ទីរពេទ្យក្នុងស្រុកមួយអញ្ចឹងពាក្យ local ក្នុងស្រុក hospital មន្ទីរពេទ្យក្នុងស្រុកមួយ in my free time នៅក្នុងពេលទំនេររបស់ខ្ញុំអញ្ចឹង free time ពេលទំនេរ I like eating ខ្ញុំចូលចិត្តហូប cooking ចម្អិនអាហារ running រត់ gardening ធ្វើសួនច្បារ and listening និងស្ដាប់ to classical music និងស្ដាប់តន្ត្រីបុរាណណាអញ្ចឹងពាក្យ I like នេះបងប្អូនទៅចាំថាកិរិយាសព្ទទាំងឡាយណាដែលប្រើនៅក្រោយ like ត្រូវទៅថែម ing គេ ing នេះដូចជា eat នឹងហូបអញ្ចឹងដោយសារវាប្រើក្រោយ like គេដាក់ eating នេះគេថែម ing I like eating ខ្ញុំចូលចិត្តហូប cooking ចម្អិនអាហារ running រត់ gardening ធ្វើសួនច្បារ and listening ហើយនឹងការស្ដាប់ to classical music ស្ដាប់តន្ត្រីបុរាណ I like also chatting with my friend at the local pub I like ខ្ញុំផងដែរចូលចិត្តជជែកកម្សាន្តជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំនៅឯទៀមក្នុងស្រុកអញ្ចឹងពាក្យ pub ហ្នឹងគឺទៀមស្រាប៉ុន្តែពេលដែលយើងចូលទៅយើងមិនបាច់ផឹកស្រាក៏បានដែរគ្រាន់តែថាក្នុងហ្នឹងវាមានស្រាមានអីចឹងណាអញ្ចឹងពាក្យ local pub ហ្នឹងគឺទៀមស្រាក្នុងស្រុកអញ្ចឹងពាក្យ I like I also ខ្ញុំផងដែរ like ចូលចិត្ត chatting ចូលចិត្ត chatting គឺមានន័យថាជជែកកម្សាន្តជជែកគ្នាលេងណា with my friends ជាមួយមិត្តភ័ក្តិរបស់ខ្ញុំ at the local pub នៅទៀមស្រាក្នុងស្រុកនៅក្នុងភូមិយើងហ្នឹងក្នុងតំបន់ដែលយើងរស់នៅ I have a son ខ្ញុំមានកូនប្រុសម្នាក់ Peter ឈ្មោះថា Peter who just spent his holiday working in France ដែលបានចំណាយថ្ងៃសម្រាប់កម្សាន្តរបស់គាត់ហ្នឹងធ្វើការនៅក្នុងប្រទេសបារាំងគេអញ្ចឹងពាក្យថា who just spent មានន័យថាដែលបានចំណាយ his holiday ថ្ងៃសម្រាប់គាត់ working ធ្វើការ in France នៅក្នុងប្រទេសបារាំង I think picking grape is boring ខ្ញុំគិតថាការបេះផ្លែទំពាំងបាយជូរគឺវាគួរឲ្យធុញអញ្ចឹងពាក្យ pick ហ្នឹងបេះ I think ខ្ញុំគិតថា picking grapes ការបេះទំពាំងបាយជូរ grape ទំពាំងបាយជូរ is boring គឺគួរឲ្យធុញ But Peter smiled when I tell him he mustn't spend his free time working But Peter smiled ប៉ុន្តែ Peter បានញញឹមនៅពេលដែលខ្ញុំប្រាប់គាត់ថាគាត់មិនត្រូវឬក៏មិនចាំបាច់ចំណាយពេលទំនេររបស់គាត់នឹងធ្វើការនោះទេអញ្ចឹងបាទ Peter smiles ប៉ុន្តែ Peter ញញឹម When I tell him នៅពេលដែលខ្ញុំប្រាប់គាត់ he mustn't គាត់មិនត្រូវឬក៏មិនចាំបាច់ spend his free time ចំណាយពេលទំនេររបស់គាត់ working ធ្វើការ He enjoys it គាត់ពេញចិត្តនឹងវានឹងគឺនឹងការងារ
and he needs the money ហើយគាត់ត្រូវការលុយ need the money គាត់ត្រូវការលុយអូខេអញ្ចឹងមេរៀននេះប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងហើយសង្ឃឹមថានឹងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយជូនពរលោកអ្នកមានសុខភាពល្អ